Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah ketika ini langsung mentok ampi ka yok chet tuk dak robah Nabi jeung Muhammadun sallallahu alaihi wasallam. Jumpuh sahabat robah lok dal jeung ban tamlek khlie nau ruphiep muoy chumnuon da Nabi lok ban yok chet tuk dak bomphot jumpuh awai dal kaet mien jumpuh sahabat robah lok hai awai dal trong ban dal lok ban yok chet tuk dak bomphot no keu chong ka pi umat robah lok man oy chuop nau bala ru ko totuol da tonakam pi Allah subhanahu wa taala te នៅក្នុងរូបភាពមួយទៀតគឺនប៊ីយើងមូហាម៉ាត់សាឡាមលោកបានយកចិត្តទុកដាក់ក្នុងការផ្ដល់អំពើល្អឬក៏បង្ហាញប្រាប់អំពីអំពើល្អសូម្បីតែក្មេងក៏នប៊ីយើងយកចិត្តទុកដាក់ដែរមានន័យថាសូម្បីតែក្មេងក៏នប៊ីបានបង្ហាញថាប្រការណាដែលល្អហើយក៏បីយកចិត្តទុកដាក់ហើយប្រការណាដែលមិនល្អក៏បីជៀសវាងយើងមើលនៅក្នុងហាឌីសមួយដែលនាំមកដោយអាប់ឌុលឡោះអ៊ីប៊្នអាប់បាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ា ຈັ່ງຫັ້ນໃດນີ້ຄືອັບດຸລລາອິບນອັບບາສນີ້ຄືການກອດໃນຄເມງກອດໃນໂຕຍຫຼາຍອັດຕອນກຸບອາຍຸນູກອດໃນຈອງຈາມຖ້າເປລ ខ្មែងណាមានន័យថាជូលាមនេះមិនអាចខ្មែងឲ្យខ្មែងអ៊ីននីអ៊ូអាលីមូកាកាលីម៉ាទិនយើងចង់បង្រៀនឯងនៅពាក្យពេចន៍មួយចំនួនអញ្ចឹងនេះគឺជាសម្ដីរបស់អាប់ឌុលឡោះអ៊ីប៊្នអាប់បាសកាលនៅក្នុងខ្មែងអត់ដល់អាយុអញ្ចឹងនប៊ីថ្ងៃមួយបាននិយាយជាងមកកាន់គាត់ថាគាត់នឹងបង្រៀនខ្មែងឯងនៅពាក្យពេចន៍មួយចំនួនអញ្ចឹងពាក្យពេចន៍មួយចំនួននេះគឺមានន័យថាការងារសំខាន់ដែលនប៊ីចង់បង្រៀនខ្មែងអាប់ឌុល
ក្រិតក្រមច្បាប់របស់អល់ឡោះព្រំដែនច្បាប់របស់អល់ឡោះជាម្ចាស់កុំរំលងឲ្យសោះអញ្ចឹងបើសិនជាអ្នកឯងអ៊ីហ្វាឌីលឡាបើអ្នកឯងរក្សាក្រិតក្រមច្បាប់របស់អល់ឡោះមិនរំលងនឹងច្បាប់របស់អល់ឡោះទេនោះយ៉ាហ្វាឌកាអល់ឡោះនឹងថែរក្សាអ្នកឯងពាក្យថាអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ទ្រង់ថែរក្សាគឺមានន័យថាទ្រង់គឺជាអ្នកដែលការពារអ្នកមិនឲ្យធ្លាក់ទៅលើផ្លូវខុសទេអញ្ចឹងនេះគឺជាពាក្យពេចន៍ទី1ដែលនបីយើងមូហាម៉ាត់សាឡាមបានបង្រៀនសូម្បីតែក្មេងក៏នបីយកចិត្តទុកដាក់ដែរដើម្បីកុំឲ្យក្មេងនឹងបោះជំហានទៅលើផ្លូវខុសអញ្ចឹងនេះគឺជាអ្វីដែលនបីបង្រៀនដំបូងនេះគឺសំដៅទៅលើថាត្រូវទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយត្រូវទទួលស្គាល់ច្បាប់របស់អល់ឡោះជាម្ចាស់ត្រឹមកំណត់ព្រំដែនដែលច្បាប់បានកំណត់កុំឲ្យលើសអញ្ចឹងកាលណាអ្នកធ្វើបានត្រឹមត្រូវកម្រិតហ្នឹងយ៉ាបើកាអល់ឡោះថែរក្សាអ្នកឯងមានន័យថាអល់ឡោះមិនឲ្យអ្នកឯងធ្វើផ្លូវខុសទេអញ្ចឹងសូមបីតាពាក្យពេចន៍ដំបូងរបស់នប៊ីក៏នប៊ីមិនឲ្យមនុស្សធ្វើរំលងច្បាប់របស់អល់ឡោះដែរមិនអាចរំលងអល់ឡោះជាម្ចាស់បានទេលោកបានបន្តទៀតថាអ៊ីហ្វាឌីលឡាចូលអ្នកថែរក្សាអល់ឡោះដូចនិយាយមិញមិញនៃបវៀគឺថែរក្សាក្រឹតក្រមច្បាប់របស់អល់ឡោះកុំរំលងតាយិតហ៊ូទូយ៉ាហកាអ្នកនឹងបានមានអ្នកនឹងបានទទួលពីអល់ឡោះមកវិញនៅអ្វីដែលអ្នកជួបប្រទេសអញ្ចឹងនិយាយបើសិនជាអ្នកជួបប្រទេសប្រការអ្វីមួយគឺអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកថែរក្សាទ្រង់ជាអ្នកការពារឲ្យតែអ្នកថែរក្សាអល់ឡោះច្បាប់អល់ឡោះស្វាញ់ជាម្ចាស់នេះជាសម្ដីទី2របស់នប៊ីយើងមូហាម៉ាត់សាឡាមលោកបានបន្តទៀតថាវ៉ៃអ៊ីសាសាអលតាហ្វាសអាលីឡាបើសិនជាអ្នកឯងសុំអីក៏ដោយហ្វាសអាលីឡាគឺសុំពីអល់ឡោះអញ្ចឹងក៏ជាពាក្យពេចន៍មួយបង្ហាញប្រាប់ថាអល់ឡោះតែមួយគត់ដែលជាអ្នកសម្រេចអ្វីៗទាំងអស់គឺចូលទៅក្នុងតោហេរូប៊ូបៀះដែលត្រូវទទួលស្គាល់អល់ឡោះជាម្ចាស់តែមួយហើយផ្ដើមចេញពីអ៊ីបាដាតដែលធ្វើពីយើងទៅគឺ
តៅហេតអ៊ូលូហ៊ីយ៉ានេះឯងអញ្ចឹងមានន័យថាប្រកបនឹងអត្តន័យនឹងស្រាប់សុំអីគឺសុំអល់ឡោះណាសុំអីក៏ដោយសុំសុំរីសគីសុំឲ្យរួចពីបលាសុំអីគឺសុំអល់ឡោះស៊ុបហានតាឡាអត់សុំនរណាផ្សេងទេវ៉ៃសស្តានតាហ្វស្តាអ៊ិមប៊ីឡាហើយបើអ្នកឯងចង់សុំជួយសុំពីអល់ឡោះឲ្យផ្ដល់ជំនួយសុំពីអល់ឡោះឲ្យបានរីសគីសុំអីហ្វស្អាលីឡាហ្វស្តាអ៊ិមប៊ីឡាគឺសុំពីអល់ឡោះជាម្ចាស់ឲ្យជួយចឹងអត់គ្រប់រូបភាពទាំងអស់នប៊ីបានណែនាំអាប់ឌុលឡាហ៊ីប៊ីនអាប់បាសនេះគឺមិនឲ្យចេញផុតពីម្ចាស់តែមួយគត់គឺអល់ឡោះហ៊ូស៊ុបហានតាឡាបន្ទាប់ពីនប៊ីបានរាយរាប់ដូច្នេះហើយលោកក៏បានបញ្ជាក់ប្រាប់អំពីស្ថានភាពរបស់មកក្លុបមិនអាចធ្វើអ្វីមួយបានលុះត្រាតែអល់ឡោះកំណត់មកនៅក្នុងប្រសាសន៍របស់នប៊ីបន្តថាវ៉ាអាឡាំចូលឯងជ្រាបចុះឲ្យក្មេងអានលអ៊ុមមតាលាវិស្តមៅអាឡាអៃយ៉ាន់ហ្វាអ៊ូកាលំយ៉ាន់ហ្វាអ៊ូកាអ៊ីឡាប៊ីសៃអ៊ីនកតកតបហុលឡោះលកាគាត់បានបន្តថាពិតប្រកបណាស់មនុស្សលោកទាំងអស់អូម៉ាត់របស់មូហាំម៉ាត់ទាំងអស់ប្រសិនបើគេឯកភាពគ្នាប្រមូលគ្នាទាំងអស់ចង់ផ្ដល់ប្រយោជន៍អ្វីមួយដល់ឯងឲ្យឲ្យក្មេងនឹងទៅលើកម្ដៅទៅអាប់ឌុលឡោះណាលំយ៉ាន់ហ្វាអ៊ូកាប៊ីអៃសៃអ៊ីនគេមិនអាចធ្វើអ្វីមួយផ្ដល់ប្រយោជន៍អ្វីមួយដល់ឯងជាដាច់ខាតមនុស្សមកទុនយ៉ាទាំងអស់អ៊ីឡាប៊ីសៃអ៊ីនកតកតបកតកតបហុលឡោះលកាលើកលែងតែអ្វីមួយដែលអល់ឡោះបានកំណត់ថាឲ្យឯងហើយអានឹងបានមនុស្សអាចជាបានឃើញទេអញ្ចឹងមានន័យថាទោះបីមកទុនយ៉ានេះមនុស្សចង់ធ្វើបាបអ្នកណាចង់ផ្ដល់ប្រយោជន៍ដល់អ្នកណាមួយក៏ដោយសូមបីតារេសគីតិចតួចក៏ដោយចង់ផ្ដល់ឲ្យបុគ្គលកវាមិនមែនផ្ដើមចេញពីយើងទេអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់អាប់ឌុលឡោះកន្លែងនេះត្រូវយល់ឲ្យច្បាស់អញ្ចឹងអ្នកមិនបានរេសគីពីមក្លុកទេបានរេសគីពីអល់ឡោះអ្នកមិនបានសេចក្តីសុខពីមក្លុកទេអ្នកបានសេចក្តីសុខពីអល់ឡោះជាម្ចាស់ចឹងទោះបីមនុស្សទាំងអស់មកដល់នៅវិថាអ៊ុម៉ាត់ទាំងអស់ប្រមូលគ្នាទាំងអស់ក៏មិនអាចផ្ដល់អីឲ្យបានដែរលើកលែងតែអ្វីដែលអល់ឡោះបានកំណត់ឲ្យហើយលោកបានបន្តទៀតថាវ៉ាឡាវិស្តាមៅអាឡាអៃយ៉ាឌុរូកាឡាំយ៉ាឌុរូកាអ៊ីឡាប៊ីសៃអ៊ីនកតកតបហុលឡោះអាឡៃកាផ្ទុយទៅវិញបើមនុស្សទាំងអស់ប្រមូលគ្នាសុំកលុំគ្នាឯកភាពគ្នាចង់ធ្វើបាបឯងនៅចំណុចណាមួយណាក៏អត់បានដែរក៏មិនអាចកើតឡើងបានដែរលើកលែងតែអ្វីដែលអល់ឡោះបានកំណត់ឲ្យលើឯងហើយចំណុចនេះបើសិននិយាយស្វែងយល់ឲ្យបានច្បាស់យើងមិនសូវខ្លាចមនុស្សពេកទេមិនសូវខ្លាចបនស័កមនុស្សទេព្រោះមិនអាចធ្វើអីបានទេបើលើកលែងតែអល់ឡោះរីដោឲ្យឃើញទេអាផ្ដល់ប្រយោជន៍ក៏មនុស្សមិនអាចផ្ដល់ឲ្យបានតើតែអល់ឡោះរីដោឲ្យហើយអាធ្វើបាបអ្នកដទៃក៏មិនអាចកើតដែរលុះត្រាតែអល់ឡោះរីដោឲ្យឃើញនេះជារនាំងបើសិនតែយើងដាក់ហាឌីសនេះអត្តន័យរបស់នប៊ីសុសឡាមបានបញ្ជាក់ប្រាប់នេះនៅក្នុងខ្លួនរបស់យើងយើងប្រកាសជានឹងវាមិនសូវភ័យពេកអមរៈឃើញតែគេវាធំដល់ញាក់ដៃញាក់ជើងអត់ទេអត់ទេមនុស្សអត់បានដូចគ្នាចំពោះមុខអឡោះជាម្ចាស់ដូចគ្នាប៉ិនគ្នាណាប៉ិនគ្នាប៉ិនណាកុំទៅធ្វើឲ្យខុសព្រោះធ្វើឲ្យខុសអឡោះមិនជួយទេកុំធ្វើឲ្យខុសច្បាប់ច្បាប់ដុនយ៉ាក្តីច្បាប់អាខេរ៉ាក្តីអានឹងអត់ជួយទេច្បាប់ប្រទេសក្តីត្រូវតែរក្សាបើមិនអញ្ចឹងគឺប្រឈមណាចឹងរក្សាចឹងអល់ឡោះបានបន្តទៀតថាម៉េចអូនប៊ីបានបន្តទៀតថារូហ្វីអលរូហ្វីអាតិលអក្លាមវ៉ាយ៉ាហ្វាតិសសូហ្វមានន័យថាស្លាបកាដែលអល់ឡោះឲ្យកត់ត្រាមកកោទៀតកោដកោដរបស់មនុស្សម្នាក់នេះណាអល់ឡោះថាគេលើកវាឡើងហើយមានន័យថាគេកត់ត្រាអស់ហើយកោដវ៉ាយ៉ាហ្វាតិសសូហ្វហើយអាកាដាឯកសារដែលកត់ត្រាហ្នឹងក៏វាស្គួតដែរមានន័យថាគ្មានណាមួយកដោកតកតរបស់អល់ឡោះជាម្ចាស់បានទេចឹងលិនក៏អត់ដឹងរួនលិនយ៉ាងម៉េចដែរតោវ៉ាបងប្អូនទាំងអស់ក៏អត់ដឹងខ្លួនយ៉ាងម៉េចដែរតោអល់ឡោះកំណត់ឲ្យយើងរួចហើយมันអាចដល់ណាមួយធ្វើអីមួយយើងបានក្រៅពីអល់ឡោះរីដោឲ្យតាមកដោកតរបស់អល់ឡោះហើយក៏គ្មានណាមួយផ្ដល់អ្វីមួយក្រៅពីអល់ឡោះកដោកតឲ្យដែរចឹងចំណុចនេះបើសិនជាយើងជាអ្នករស់ស៊ីត្រូវមានអារម្មណ៍ថាបើរីស្គីរបស់យើងគង់តែនឹងបានមិនបាច់ទៅរំលងសម្រាប់យ៉ាងទេមិនបាច់បោះបង់អ៊ីបាដាតអល់ឡោះទេគង់តែនឹងបានព្រោះមានហេតុទេខ្លះទៀតបង្ហាញប្រាប់ថាមនុស្សដែលកតអល់ឡោះឲ្យរីស្គីគាត់ហើយគាត់នឹងមិនអាចដល់អាយុទេលុះត្រាតែរីស្គីរបស់គាត់មកដល់សិនចឹងត្រូវច្បាស់កន្លែងនេះអានឹងអត់សូវអីទេប៉ុនមនុស្សច្រើនអត់អញ្ចឹងណាជួនកាលឲ្យសាឡាមហើយមិនហ៊ានសម្រាប់យ៉ាងសុណាតទេឬក៏មិនហ៊ានសិកាទេក្រែងលុបបាត់រីស្គី
ក៏វាមានដល់អញ្ចឹងទៅចេះតែរំលងច្បាប់តែអ្វីដែលនបីបានបញ្ជាក់ប្រាប់អ្វីដែលជារបស់យើងគង់តែនឹងបានហើយបើមិនមែនជារបស់យើងនឹងមិនបានទេទោះបីខំយ៉ាងណាក៏ដោយក៏បានអញ្ចឹងបាទយើងឃើញថាការរកស៊ីអ្នកខ្លះនៅគៀកគ្នាអ្នកខ្លះនៅឃ្លាតគ្នាអ្នកខ្លះនៅគៀករកស៊ីដូចគ្នាប៉ុន្តែមួយបានមួយមិនបានមូលហេតុអីព្រោះអានឹងក៏ក៏ដល់ក៏ដល់អត់ឲ្យយើងហើយតែត្រង់ចំណុចនេះមិនមែនមានន័យថាអញ្ចឹងបាយរក
ឃើញទេកុំលេងថឹងអញ្ចឹងចាំនៅស្ងៀមមកកន្លែងអត់មានភ្លៀងធ្លាក់មកមាសមកលុយមកកាក់ទេឥឡូវឧទាហរណ៍តើវ៉ាមិនអំបាយរស់ស៊ីនេះមកដល់កត់តែវាអង្គុយសម្រាប់យ៉ាងស៊ីគៀតនៅមិនសិតរហូតបាននៅមិនសិតហ្នឹងហើយមានបានរស់ស៊ីពីណាមកអញ្ចឹងអ៊ីបាដាតនេះវាតលតែយើងប្រឹងផងអាអ៊ីបាដាតដែលអល់ឡោះកំណត់មកណាអល់ឡោះទុកពេលវេលាយើងរស់ស៊ីទៅប្រឹងរស់ស៊ីសេដ្ឋកិច្ចជាការចាំបាច់ដើម្បីរស់នៅលើដុនយ៉ានេះបន្តអ៊ីបាដាតបានចុះបើយើងអត់មានសេដ្ឋកិច្ចទេយើងបានអីហូបហើយយើងបានពេលណាធ្វើអ៊ីបាដាតអញ្ចឹងកុំគេហៅថាកុំជ្រុលនិយមជ្រុលទៅរករឿងធ្វើអ៊ីបាដាតសត់អត់ដើររេស្គីអត់មានណាឲ្យទេហើយកុំសង្ឃឹមហ្នឹងលន់ទៅលន់បានរេស្គីណាគេឲ្យចុះបើគេមិនឲ្យបានអីណាហើយមកជីវិតយើងទៅរស់ឲ្យគេហុចមួយចានមួយចានហ្នឹងអីអត់ទេចុះបើសិនយើងអត់ធ្វើអ៊ីបាដាតសោះយើងដឹងទៅរករេស្គីថ្ងៃក្រោយយើងបានអីអញ្ចឹងត្រូវថ្លឹងថ្លែងឲ្យច្បាស់ពួកមួយអ៊ីស្លាមថ្លឹងថ្លែងឲ្យច្បាស់កន្លែងនេះពេលវេលាគឺរស់ស៊ីអល់ឡោះឲ្យទុកពេលវេលារស់ស៊ីហើយពេលវេលាធ្វើអ៊ីបាដាតគឺត្រូវតែធ្វើมันអាចរំលងបានទេទិសដៅរបស់យើងសម្រាប់ថ្ងៃក្រោយថ្ងៃកិយាម៉ាត់ដែលពេលវេលាដែលសំខាន់បំផុតរបស់យើងដែលអមតៈប៉ុន្តែបើសិនជាវាគ្មានមូលហេតុដើម្បីយើងបន្តជីវិតរស់មានន័យថាអត់មានអីហូបស្គមស្គាំងខ្វះវីតាមីនធ្វើអ៊ីបាដាតក៏អត់កើតដែរអាសម្បើយ៉ាងឈោះក៏ឈោះអត់កើតដែរហើយហ៎ចឹងកន្លែងនេះយើងត្រូវមើលឲ្យច្បាស់ចំពោះមុខច្បាប់អ្វីដែលនប៊ីបានបរៀនអាប់ឌុលឡោះនេះគឺច្បាស់ចំពោះមុខច្បាប់គឺច្បាស់មែនទែនអញ្ចឹងមានន័យថាវិលមកវិញថាតកតនឹងហាឌីសនេះគឺយើងលន់ចង់លើកយកនេះគឺមិនស្អាឡាស់ត្រង់ថានប៊ីយកចិត្តទុកដាក់សូម្បីតែក្មេងក៏នប៊ីបង្រៀនអំពីហូកុំយកចិត្តទុកដាក់ដល់ប៉ុណ្្នឹងពួកខ្លែងនោះវាខុសណាប៉ុន្តែនៅក្នុងអត្ថន័យនេះវាប្រកបនៅរឿងច្រើនដែលសត្វទៅជារឿងជីវិតរបស់មនុស្សដែលមនុស្សត្រូវមានការស្ងប់អារម្មណ៍ស្ងប់អារម្មណ៍អញ្ចឹងកន្លែងនេះបើសិនជាមនុស្សទាំងអស់ចង់ធ្វើបាបបុគ្គលណាម្នាក់มันអាចទៅរួចទេបើសិនជាអល់ឡោះអរិដោយគាត់ហើយបើចង់ផ្ដល់ផលឲ្យគាត់យ៉ាងម៉េចក៏ដោយមនុស្សទាំងអស់ក៏មិនអាចឲ្យបានដែរលុះត្រាតែអល់ឡោះជាម្ចាស់កំណត់ដូចមកហើយនៅក្នុងដំណើរសាច់រឿងនេះយើងឃើញថាអ្វីដែលនប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាមលោកបានបញ្ជាក់ដូចនេះយើងមើលមានរឿងមួយដែលនប៊ីយើងបានគេហៅប្រវត្តិរឿងរបស់នប៊ីយើងតែម្ដងដែលលិនសុំរំលឹកយកថាសាច់រឿងនេះគឺត្រង់ថាមនុស្សមិនអាចធ្វើអីបានបើសិនជាអល់ឡោះអរិដោណាគឺនៅពេលមួយដូចជាហាឌីសដែលនាំមកដោយយ៉ាបៀររ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាគុណមអាននប៊ីសុលឡាហ៍សាឡាមបិដាតិរិកាគាត់ថាពួកយើងសហវត្តមួយចំនួនក៏បានរួមដំណើរជាមួយនប៊ីយើងនៅដល់តំបន់មួយឈ្មោះថាអរិកាពេលហ្នឹងគឺសៃសាអតៃណាអលអាឡាសាជារ៉ាទីនហ្សាលីឡាតរកណាហាលិននប៊ីសុលឡាហ៍សាឡាមអញ្ចឹងមានន័យថាដើរដល់កន្លែងហ្នឹងក៏មានដើមឈើមានន័យថាមានដើមឈើមួយវាមានម្លប់ដល់ម្លប់ហ្នឹងជាវាគាត់ថាពួកយើងក៏ទុកឲ្យរ៉ាសូលឡោកសម្រាប់នៅខាងក្រោមដើមឈើហ្នឹងតែហើយស្ដៅរបស់លោកគឺបយួរបយួរនឹងមែកឈើហ្នឹងហើយលោកក៏សម្រាប់ពីក្រោមហ្នឹងតែហ្វាយាអារ៉ាយូលុនមីនអលមូស្រីគីនគេហៅថាអ្នកដែលតាមព្យាបាទនប៊ីណាបរោះមួយស្រីគីនម្នាក់ក៏លបលបមកយកដាវនប៊ីសុលឡាហ៍សាឡាមដែលបយួរជាមួយនឹងដើមឈើនឹងទៅហ្វាក់តារ៉ាត់ហ៊ូក៏កឆក់យកភ្លាមអាបរោះហ្នឹងឲ្យនប៊ីលោកនោះដេកទេអត់ដឹងខ្លួនទេហ្វាកលពេលដែលដឹងចាស់ហើយក៏ដល់ពេលឆក់បានដាវហើយនិយាយសម្លេងខ្លាំងខ្លាំងតាតខោហ្វូនីនប៊ីដឹងខ្លួនមកថាលោកឯងខ្លាចខ្ញុំអត់កលឡានប៊ីថាអត់ទេអត់ខ្លាចទេកលហ្វាម៉ៃយ៉ាំណូកាមិននេះហើយបរោះហ្នឹងក៏សួរទៀតសួរនប៊ីក្នុងពេលដែលដាវបកដល់ណៃណាសួរថាតើមានអ្នកណាមកហាមយើងពីការសម្លាប់ឯងមូហាម៉ាត់កលរ៉ស៊ូលសាឡាមអល់ឡោះគឺមានតែអល់ឡោះទេនប៊ីថាយ៉ាងមានតែអល់ឡោះទេហើយដាវនៅខ្ជុំជាប់អានេះរីវ៉ាយ៉ាត់មួយរីវ៉ាយ៉ាត់មួយទៀតអំពីសាបាត់ដែលលើកឡើងផងដែរថាសាច់រឿងដដែលថាដាវហ្នឹងគឺនៅនឹងខាងក្បាលនប៊ីហើយអ្នកដែលមកកាន់ចាប់ដាវហ្នឹងក៏សួរថាតើអ្នកឯង
អ្នកណាមកហាមខ្ញុំពីការសម្លាប់ឯងពេលហ្នឹងអល់ឡោះជាម្ចាស់នប៊ីបាននិយាយថាអល់ឡោះគ្រាន់តែថាអល់ឡោះដាវនឹងធ្លាក់ពីដៃបរោះហ្នឹងដល់ធ្លាក់ពីដៃបរោះហ្នឹងនប៊ីយើងមកមសឡាមចាប់ដាវនឹងជាប់នប៊ីសួរថាតើពេលនេះអ្នកណាហាមយើងពីការសម្លាប់ឯងបរោះនឹងឆ្លើយថាម៉េចគុណខៃរ៉ាន់អាខីរុនថាសូមធ្វើអំពើល្អចាស់ចង់និយាយថាសំបរនៅពីយើងមហាម៉ាសសាឡាមសូមយោគយល់ផងដល់ដំណាក់កាលហ្នឹងណាកាលាតាឈាដូអលឡាអ៊ីឡាហ៊ីឡោះវ៉ានីរ៉ាស៊ូលឡោះអញ្ចឹងឯងសុកចិត្តថាអាឈាដូអលឡាអ៊ីឡាហ៊ីឡោះវ៉ានីរ៉ាស៊ូលឡោះឯងធ្វើសាកសីតែគ្មានទេម្ចាស់ផ្សេងដែលត្រូវគោរពត្រូវគោរពអល់ឡោះជាម្ចាស់គោរពពិតប្រាកដក្រៅពីអល់ឡោះហើយឯងហ៊ានធ្វើសាកសីតែខ្ញុំជារ៉ាស៊ូលរបស់អល់ឡោះទេកាលាឡាវាក៏ឆ្លើយថាអត់អត់ទទួលwalakinni a'ahiduka ala alla tuqatiluka តែខ្ញុំសុំសន្យាជាមួយលោកថាធ្វើកិច្ចសន្យាថាខ្ញុំនឹងមិនតាមព្យាបាទសម្រាប់លោកទៀតទេឃើញទេ wala akunu ma'a qaumin yuqatilunaka ហើយខ្ញុំនឹងមិនចូលរួមជាមួយក្រុមណាហើយដែលសម្រាប់លោកតទៅទៀតទេដាច់ខាតខ្ញុំមិនចូលរួមបានសន្យាប៉ុណ្ណឹងអញ្ចឹងនប៊ីក៏លេងគាត់ចោលក៏លេងគាត់តែដល់ពេលគាត់ទៅជួបក្រុមរបស់គាត់បរោះហ្នឹងណាគាត់ថាយីតូគុំមានអិនឌីខៃរីណាសខ្ញុំទឹមពីមកជួបអ្នកឯងនេះគឺទឹមមកពីជួបមនុស្សដែលល្អបំផុតនៅលើលោកគឺនប៊ីមូហាំម៉ាត់សុសឡាឃើញទេសូម្បីតែជាមួយសត្រូវនៅពេលដែលនេះក៏នប៊ីលោកអត់ធ្វើបាបដែរវាគួរណាស់តែនប៊ីចាប់បានដាវវាសមណាស់ដែលនប៊ីត្រូវតែធ្វើបាបប៉ុន្តែដោយសារនប៊ីមានរ៉ះម៉ាត់ពីអាឡោះជាម្ចាស់ដែលអាឡោះថាលោកជាក្តីមេត្តារបស់ពិភពលោកទាំងមូលគឺលោកប្រឡែងទៅវិញហើយសូម្បីតែនៅនឹងអត់ទាន់ទទួលស្គាល់អាឡោះជាម្ចាស់ទទួលស្គាល់រូបគាត់ជារ៉ាសូលក៏នប៊ីអត់ទាន់យកទៅដែរតែនៅនឹងបានសារភាពសូមសេចក្តីសន្យាជាមួយនប៊ីថានឹងមិនតាមជាបាទហើយក៏មិនចូលរួមក្នុងការជាបាទនប៊ីដែរសឡាំព្រោះនេះគឺជាអ្វីដែលបង្ហាញប្រាប់ថាបើមនុស្សទាំងអស់ចង់ធ្វើបាបនរណាមួយឬក៏នរណាចង់លបធ្វើបាបនរណាមួយនឹងមិនកើតទេលុះត្រាតែអល់ឡោះជាម្ចាស់រីដោះឲ្យបើមិនអញ្ចឹងទេគឺអត់បានទេដាច់ខាតគឺអត់បានទេនៅក្នុងរូបភាពមួយទៀតដែលនប៊ីយើងមូហាំម៉ាត់សុសឡាមដែលលោកបង្ហាញពីការស្រឡាញ់របស់លោកចំពោះប្រជាពលរដ្ឋរបស់លោកគឺលោកតែងតែដើរអំពាវនាវមនុស្សដែលមិនទាន់មានជំនឿសូម្បីតែក្រៅពីពួកមូស្រីគីនអារ៉ាប់ពួកគូរ៉ៃសក៏ដោយក៏នប៊ីនៅតែព្យាយាមដើម្បីអីគឺដើម្បីដាក់វ៉ាមនុស្សកុំឲ្យចូលទៅលើផ្លូវខុសកុំឲ្យពាក់ព័ន្ធទៅលើផ្លូវខុសពីព្រោះវានាំឲ្យទទួលនៅបាបកម្មនៅនរការរបស់អល់ឡោះហ៊ូសុបហានតាឡាយើងមើលនៅក្នុងរីវ៉ាយ៉ាត់មួយដែលនាំឲ្យដោយសាហាបនប៊ីយើងមូហាំម៉ាត់សុសសឡាមហើយដំណើររឿងរបស់នប៊ីដាក់វ៉ាអ្នកផ្សេងក្រៅពីពពួកគូរ៉ាស់នេះគឺមានច្រើនណាស់គ្រប់កន្លែងទាំងអស់ចំណុចក្នុងដំណើររឿងនេះគឺនប៊ីយើងបានដាក់វាសមនុស្សនៅទីផ្សារមានន័យថានប៊ីថ្ងៃមួយក៏លោកបានចូលទៅផ្សារម៉ាយើសហើយគាត់បាននិយាយទៅកាន់អ្នកលក់ដូរនៅទីនោះថាយ៉ាអាយូហាន់នាសគូលូឡាអ៊ីឡាហ៊ីឡឡោះទុហ្វលីហ៊ូមានន័យថាអោមនុស្សលោកទាំងឡាយចូលអ្នកពោលពាក្យឡាអ៊ីឡាហ៊ីឡឡោះអ្នកនឹងបានជោគជ័យពីថាឡាអ៊ីឡាហ៊ីឡឡោះយើងដឹងហើយថាគ្មានទេម្ចាស់ផ្សេងដែលត្រូវគឺគោរពដល់ពិតប្រាកដគឺមានតែអល់ឡោះហ៊ូសុបហានវ៉ាតាឡាពេលដែលគាត់ចូលគឺគាត់រំលឹកដូចនេះរហូតអត់ឈប់ទេនៅតែថាហើយរំលឹកហើយរំលឹកទៀតឲ្យមនុស្សនឹងគឺនាំកាលីម៉ាស់ដើម្បីចូលសាសនាអ៊ីស្លាមនៅទីផ្សារនប៊ីធ្វើដូចនេះឯងប៉ុន្តែខាងក្រោយនប៊ីយើងមូហាំម៉ាត់សុលឡាហ៍សាឡាមសាឡាមគឺមានបរិសម្នាក់ទឹកមុខរបស់គាត់ភ្លឺថ្លាមានមនុស្សមានចងល់ថាបរិសនោះជាអ្នកណាដែលដើរពីខាងក្រោយនប៊ីអត់និយាយសោះពេលដែលនប៊ីថាអត់និយាយទេប៉ុន្តែពេលដែលនប៊ីនិយាយចប់បរិសនោះបាននិយាយថាវានេះគឺជាសបិអ៊ុនកាឌីប៊ុនមានន័យថាអាក្មេងទូចនេះណាគឺជាអ្នកបោះបង់សាសនារបស់វាចោលហើយជាអ្នកភូតកុហកទេកុំជឿវាឲ្យសោះពេលនប៊ីឲ្យមនុស្សនាំកាលីម៉ាស់ចូលឥស្លាមមានអ្នកបរិសម្នាក់នេះថាអញ្ចឹងវាខាងក្រៅខ្នងដល់គេសួរទៅតើបរិសនោះជាអ្នកណាគេបានប្រាប់ថាបរិសនោះគឺជាអាប៊ូលាហាប់ជាមីរបស់គាត់ឃើញទេតាមព្យាបាទនប៊ីយើងមូហាំម៉ាត់សាឡាមដែលជាក្មួយរបស់គាត់ក្នុងពេលដែលលោកដាក់វាសមនុស្សឲ្យរកផ្លូវត្រូវនេះណាគឺដល់កម្រិតហ្នឹង
Nabi đã tham mục tàu chuột tàu cả lạp xa ở trên nam cần mang cho Islam bằng hai bìa vây đầy Islam bằng hai bìa vơ là o dạng mấy cho thưa mấy bọc bọc ở vây chắc là tại bà tọa bọc khá chóp Abu là hấp cứ tha tam cả rồi còn chưa bìa mình chế hình mua chế hình mươi của họ đó là cầm rất nâng mình thông bà đá đó cầm rất nâng còn tại sao thằng Nabi lúc chốc đấy ở đây nó miên đồng nai riêng mùi tiết cứ Nabi dương Muhammad Sallam nơi mình nả đồng bọn mình nả đây mấy tọa bọc ôn dương tàu thư hải dí nó dương khơi nhá đồng bọn mình nả bên đây hay sao mai hay gì mà đó rồi có rồi đâu hay gì mà đó là khi là bây giờ tay tại đây thì chụp vào phụ hay gì hay là bây giờ mà ông piu niu phụ kê tha nó biết bích thay ra ai yuhanna sao mà nó sử dụng tương lai inna Allah azza wa jal ya'murukum an ta'budu huwa la tushriku bihi shay'a Allah chỉ mà chạm bàn pra bố nê ai cổ rụp Allah tại mùi thôi cổ ca cổ rụp xa khá là chụp Allah tại mùi hai bố nê mần trâu shirik na Allah nơi vay mùi lại. Bây giờ lúc thả chọc cứ bỏ rõ mà nè các bạn bật tố làng thả hờ dơ dạ mù rù cùm anh ta đa u dì nà à bơ y cùm à khám mê mà nè đi về pra bù nà ai ngay bó bóng sát sá nà bốc mà đáy đô bó bù ai cháu nế bây giờ mà nụ nôm kênh xua thả ta bỏ rõ đại chá lai khăn cáo nè kênh nà kê nôm kênh pra bà thả nụ hào cư chì à bù là hập nè nhé tam phiệp bát nabi dương muhammad sallam đòi cùng rất nặng ai miền rùa phiệp chân nè miền rùa phiệp chân mình tên chung mình bàn hà đi chẳng những khơi thả cá đàn nabi sallam lục chết tục đặng yốc chết tục đặng chỉ phu ca phật đòi nơi chấm nét đằng phật rứ có phiệp phật nơi ca cửa rúc xa khai chỉ phật Allah bài tới chi nẹt đài chi nẹt phật chăng mình ô tiên mình nuôi cùng ao tam đến cứ phục thông rồi bọc quạt đằng tay mà đó phục thông rồi bọc quạt tay mà đó nè chân này cứ chỉ rụp hiệp mùi tha bằng hai thằng là bì dương sơ sàlam lục bàn dốc chất tục nã này ọt kịch bì ca nơi hát tê xôm bay tay rốt đơ thư hạ dì ta đá tam krom krom đại thư hạ dì ta tam tia có lục thư đài đại sản đi hai cứ chìa vây đáy lục chân ao xa hạ bật bỏ lục cứ mình trâu chuộp nâng à rớp ngày cao thằng ngày mùi nó phê nó đo thật đây mà thì nà Rika đã Anas ibnu Malik kot bàn dịch thả miên pel mũi nơi tức đây mà tiền này. Nabi Dương Muhammad Sallam trong miên trong bàn kia rụng lực thả bà sân chìa Rasul tổ chuộc Abdullah ibn Ubay Al-Umayyah Ibn Umayyah này cứ chỉ nẹ bà chẳng chứ mũi Nabi đấy. Chẳng kì miên kì xùm nôm phô thả bà sân chìa lúc tổ chuộc Abdullah ibn Ubay bà xả đang bây đạo hoa huy ở chỗ Islam chẳng có nè. Chẳng Nabi có tử Nabi có tới cần là đo phim Abdullah ibn Ubay có thả mấy có thả Ilaika anni thôi chanh bị khiêm nè nhé ở từ tuổi lên đó Wallahi lakot adhani natsanu himarika nhóm xong xe bọt nâng Allah cho thả khlân ồn ta khlân sát himar sát li rồi bỏ nạ ai nâng việc chi hạ khrọng mà lưu khiêm nè mẹ nghi Nabi đọc bản nâng nè nhé vì Nabi ta chúm toàn bàn dây phong vì Prao Phê Sa nó đánh chảnh hai việc khác việc thật lần à sát lia đây là vị trí máu này việc phê à cọ mà lừa được nhiều lần này và co là rồi dù luôn mình ăn sót mình hùm nông chấm nào nâng phê nâng ấy phục vụ ăn sót và như vậy ta căn nữa đại phái phía xa này cứ Abdullah ibn Ubay này mà căn là bị thả Wallahi la himaru Rasulillahi sallam atya burihan minka miền này thật lần sát himar sát lia rồi bỏ là bí nữa nè việc cả ôp những khăn nó bỏ vật ra này phong ai có mẹ nghe là bí sao làm mà sao vậy nhé chân chồng nói đi bằng hai thả rô chiết đây là bí dương Muhammad sao làm từ tua rô chiết khăn ông phê đại lục khai khuôn kia là sâu đi cứ lùng bạc lặng này rồi dẹp phiên mà phải bày cho nam đảm bày nôm sát sát Islam mùi đạo Allah đi đòi đi cứ lùng bạc này mình miên ca nghe sửu tì mình miên ca nghe sửu tì chân rước ấy đã umat Muhammad trâu bỏ bong lùm nom đây là vì nó mốc vì ở cọ bay tì vì mình trâu tì vô lùm mạng nè tùm rõm bàn sát sát Islam khô lưu ca phất mùi đài miên phóc tang và chạy trang cục phía Al-Quran nâng hạt đích rồi bỏ nabi dương Muhammadun sallallahu alaihi sallam nước nông đồng nai rương mùi tiết xôm bay tay mà nụ đã chết đó sẽ kể sát hai mình toàn miên chùm nưa nâng Rasul Muhammad sallallahu alaihi sallam có Rasul bàn ta chụp hai rùm lực đam bay ở chỉ vật trong cõi rồi bỏ phụ kia đi, khai từ chỉ đạo đại miên chủng nữa, thay từ tuột bàn
ៅសួគ៌របស់អល់ឡោះជាម្ចាស់យើងមើលដំណើររឿងរីកាដល់អានេសអ៊ីប៊នូម៉ាលិកគាត់បាននិយាយថាកានហ្គូឡាមុនហ្គូឡាមូយ៉ាយ៉ាយ៉ាហូឌីយ៉ខឌីមុននប៊ីសសឡាមហ្វាម៉ារដFamaridah fa'atahun Nabi sallallahu alaihi wasallam ya'uduhu. ចឹងអានេសគាត់បាននិយាយថាមានក្មេងប្រុសយ៉ាហូឌីម្នាក់បានមកជួយការងារនប៊ីយើងមូហាម៉ាឌុនសល្លាល់ឡាហ៍អាឡៃហ៊ីវ៉ាសាឡាំគាត់សុខចិត្តមកជួយការងារនប៊ីដោយសារគាត់ស្រឡាញ់នប៊ីសូម្បីតែគាត់ជាយុវជនជាក្មេងពពួកយ៉ាហូឌីក៏ដោយដល់ពេលមួយគាត់ក៏ធ្លាក់ខ្លួនឈឺក្មេងនេះក៏ឈឺដល់នប៊ីឮដំណឹងថាគាត់ឈឺនប៊ីលោកក៏ទៅសិរះអ្នកឈឺព្រោះការទៅសិរះអ្នកឈឺនេះជាសុនណះរបស់នប៊ីយើងមូហាម៉ាឌុនសល្លាល់ឡាហ៍ហ្វាកៃដា عند រ៉ាស៊ីហ៊ីនប៊ីសល្លាល់ឡាហ៍ក៏ទៅអង្គុយផ្នែកខាងក្បាលរបស់ក្មេងម្នាក់នេះហ្វាកាលឡាហ៍ហ្វាកាលអញ្ចឹងលោកក៏បានចាប់ប្រើនិយាយទៅកាន់ក្មេងដែលកំពុងតែឈឺនេះថាអស្លីមចូលអ៊ីស្លាមទៅឲ្យចូលអ៊ីស្លាមទៅដំណាក់កាលចុងក្រោយនេះណាហ្វានាហ្សរ៉ាអ៊ីឡាអប៊ីហ៊ីចឹងយុគក្មេងនេះក៏សម្លឹងមុខងាកទៅក៏មើលទៅមុខឪពុករបស់គាត់ពួកនប៊ីនៅមួយជ្រុងឪពុកគាត់នៅមួយជ្រុងក្មេងហ្នឹងណាដល់ងាកទៅលើមុខឪពុករបស់គាត់ពេលនោះឪពុករបស់គាត់នៅជាមួយហ្វកាលាឡាហូពេលនោះឪពុករបស់ក្មេងនេះបាននិយាយថាអាតិអាបលកាសមសល្លឡោះអាឡៃវ៉ាសាឡាំហ្វាអស្លាមាចឹងឪពុកប្រាប់នៅកូនហើយកូនមានបំណងប៉ុន្តែខ្លាចឪពុកថាតាមអាប៊ូកាសមមានន័យថានប៊ីងាររបស់នប៊ីយើងគឺអាប៊ូកាសមអាពុករបស់កាសមអញ្ចឹងណាចឹងងាររបស់នប៊ីអញ្ចឹងគាត់ថាតាមនប៊ីមូហាម៉ាត់សល្លាល់ឡាហ៍ទៅកុំបារម្ភនឹងគាត់កុំភ័យកុំអីណាចឹងហ្វាអស្លាមាចឹងក្មេងនេះក៏ចូលកាន់សាសនាអ៊ីស្លាមទៅហ្វាខារ៉ាយ៉ាននប៊ីយូសល្លាល់ឡាហ៍សាឡាមវ៉ាហ៊ូវយ៉ាកូលអាល់ហាំឌូលីឡាហ៊ីលឡាឌីអង្កូសហ៊ូមីនានណាររនប៊ីក៏អោពេកលោកដើរចេញពីក្មេងនោះមកខាងក្រៅហើយលោកបានប្រើបានពោលពាក្យថាអាល់ហាំឌូលីឡាហ៍ការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះជាម្ចាស់អាឡាឌីអង្កូសហ៊ូមីនានណារដែលទ្រង់បានឲ្យក្មេងនេះរួចពីនរកាឃើញទេចឹងមានកាលីម៉ាស់ពេលដែលគាត់ថាចូលកាន់ស្លាមគឺគាត់នាំកាលីម៉ាស់ចូលកាន់សាសនាតែម្ដងចឹងអល់ឡោះនប៊ីថាបាទអាល់ហាំឌូលីឡាហ៍ឲ្យដល់អល់ឡោះបានឲ្យក្មេងនេះដំណាក់កាលចុងក្រោយនេះគឺចូលសាសនាអ៊ីស្លាមហើយគាត់បានចូលសុគតរបស់ឡោះរួចពីនរកាក្មេងនេះក៏ស្លាប់ទៅចឹងសូមបីតែដំណាក់កាលចុងក្រោយក៏នប៊ីយើងមូហាម៉ាឌុនសល្លាល់ឡាហ៍អាឡៃហ្វាសាឡាំក៏លោកព្យាយាមការពារអូម៉ាត់របស់លោកមិនចង់ឲ្យធ្លាក់ខ្លួននៅប្រកខុសទេពីព្រោះប្រសិនបើបុគ្គលណាហើយគ្មានកាលីម៉ាស់នៅក្នុងខ្លួនមិនមានជំនឿនឹងនប៊ីយើងនឹងអល់ឡោះជាម្ចាស់នឹងរ៉សូលរបស់អល់ឡោះទេច្បាស់ជាការស្លាប់របស់គាត់មិនឋិតនៅលើមីគីរបស់នប៊ីយើងគឺប្រកាសជាប្រឈមហើយប្រឈមនឹងការទទួលនៅទណ្ឌកម្មពីអល់ឡោះជាម្ចាស់នៅថ្ងៃក្រោយដូច្នេះយើងសរុបសេចក្តីមកវិញឃើញថាការដែលនប៊ីស្រឡាញ់អ៊ុម្មាត់របស់លោកគឺគ្រប់រូបភាពទាំងអស់លោកមិនបានប្រហែសនឹងចំណុចណាទេហើយច្បាប់ដែលអ្វីដែលនប៊ីបានណែនាំការសម័យនោះវាបានបន្សល់ទុករហូតមកដល់ពេលយើងដែលយើងបានដឹងអំពីស្ថានភាពក្នុងការដែលយកការយកចិត្តទុកដាក់របស់នប៊ីយើងមូហាម៉ាឌុនសល្លាមខ្លាំងណាស់ពីពួកអ៊ុម្មាត់ត្រង់នឹងហើយដែលយើងតែងតែរំលឹកគ្នាថាអ៊ុម្មាត់មូហាម៉ាត់ត្រូវដឹងគុណនប៊ីតាមរយៈប្រតិបត្តិនៅអ្វីដែលនប៊ីបាននាំមកហើយត្រូវបោះបង់នៅអ្វីដែលនប៊ីបានហាមឃាត់នោះបានคล้ายទៅជាអ៊ុម្មាត់មូហាម៉ាត់ដ៏ពិតប្រាកដคล้ายទៅជាអ្នកដែលមានជំនឿនឹងអល់ឡោះសុបហានវតាឡាព្រោះមិនត្រូវធ្វើនៅទាំងធ្វើណាហើយដែលមិនមាននៅក្នុងសុនណះរបស់នប៊ីតើយើងយកទាំងធ្វើនោះមកពីណាព្រោះយើងមានតែរ៉ាសូលតែមួយគត់គឺនប៊ីមូហាម៉ាត់ដ៏នសឡាមហើយអល់ឡោះជាម្ចាស់តែមួយគត់ដែលទទួលស្គាល់នប៊ីមូហាម៉ាត់ជារ៉ាសូលចុងក្រោយហើយនឹងរាល់ច្បាប់ទាំងអស់របស់នប៊ីមូហាម៉ាត់សសឡាមអល់ឡោះទទួលស្គាល់ហើយចឹងយើងត្រឹមតែធ្វើតាមនៅអ្វីដែលអល់ឡោះទ្រង់ស្គាល់ប្រកាសជាយើងនឹងបានសុខស្ងាត់ហើយសូមព្រះអល់ឡោះជាម្ចាស់អល់ឡោះទ្រង់បង្ហាញគុំមួយអ៊ីស្លាមទៅលើផ្លូវត្រូវព្រោះមានតែផ្លូវត្រូវទេដែលអាចជួយយើងឲ្យរួចផុតអំពីអ្វីដែលអល់ឡោះត្រៀមទុកសម្រាប់អ្នកដែលប្រឆាំងគឺនរការមអល់ឡោះគុសុបហតាឡា هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته ហើយតើវាមានអីជាសំណួរគឺយើងអាចសួរគ្នាបានអ៊ីនសាឡោះ